ចិនជួយយកកោះត្រល់ពីវៀតណាមមកវិញបានគឺចិននិងលុបលាងចំណុចអាក្រក់នេះដានប្រវត្តិសាស្ត្រធ្លាប់មានទំនាក់ទំនងជាមួយនឹងរបបខ្មែរក្រហមតើសុបិននេះខ្លាយជាការពិតដែរឬទីនៅលើបណ្ដាញសង្គមមានការពិភាក្សាគ្នាគឺមានមតិចម្រុះជាច្រើនមតិខ្លះថាទីគួរតែទៅលាញកោះត្រល់ដើម្បីឲ្យដឹងថាអតីតដែនដីខ្មែរមួយនេះលក្ខណៈក្រមប្រទេសវៀតណាម មានការអភិវឌ្ឍកោះនោះដូចម្តេចហើយថាតើមានស្នាក់ស្នាមប្រវត្តិសាស្ត្ររបស់ខ្មែរនៅសល់ដែរឬទីមតិមួយទៀតថាបេក្ខាភិមិនទៅជាន់ទឹកដីកោះត្រល់នោះឡើយក្នុងមួយជីវិតរបស់ពួកគេហើយមតិខ្លះនៅតែសង្ឃឹមថាកោះត្រល់នេះពេលណាមួយនោះវានឹងបានក្លាយទៅជារបស់ប្រទេសកម្ពុជាវិញ មតិដែលពលពាក្យថាសង្ឃឹមថាកោះត្រល់នេះនឹងបានត្រឡប់មកទឹកដីកម្ពុជាវិញនោះគឺមតិនេះបានយោងទៅដល់ពាក្យចចាមរាមជាច្រើននិងការសង្ស័យមួយចំនួនដែលថាប្រទេសចិនជាមហាអំណាចធំនៅអាស៊ីអាគ្នេយ៍នេះអាចនឹងយកកោះត្រល់ពីវៀតណាមមកឲ្យកម្ពុជាវិញដោយមធ្យោបាយជាច្រើនដែលអាចធ្វើទៅបានតែសណៈរបស់មតិនេះនៅទៅដូចជាសោតតិធិនិយមខ្លាំងណាស់ដោយសារតែពួកគេបានពោលថា បើមូលដ្ឋានកងទ័ពរៀមនៃប្រទេសកម្ពុជាអនាគតវានឹងក្លាយទៅជាមូលដ្ឋានរបស់កងទ័ពចិននៅនោះគឺពួកគេសង្ឃឹមថាបើចិនលើកកងទ័ពរបស់ចិនចូលទៅដែនដីកោះត្រល់នោះគឺច្បាស់ណាស់នឹងដណ្ដើមកោះនេះបានពីវៀតណាមមកវិញគឺមកឲ្យកម្ពុជាដែលមន្ត្រីចិននិងមេរនាំចិនខ្លះ ប្រលួយឲ្យដឹងថាកោះត្រល់គឺជាកោះរបស់ខ្មែរដែលវៀតណាមចេះតែយកពីខ្មែរគឺគ្មានអ្វីក្រៅពីបំពានអធិបតេយ្យភាពរបស់ខ្មែរនោះទីបើនិយាយអំពីអតីតកាលនៃទំនាក់ទំនងរវាងសាធារណរដ្ឋប្រជាមានិតចិននិងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមគឺនៅក្នុងអតីតកាលនៃការគ្រប់គ្រងរបស់សម័យខ្មែរក្រហមនោះគឺចិនមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរបបមួយនេះមិនតែប៉ុណ្ណោះចិនគ្រប់គ្រងរបបនេះជាខ្លាំងរហូតដល់ចិនលើក
2ในក្នុងតំបន់អាស៊ីអាគ្នេយ៍វាជាកោះមានឆ្នេរស្អាតបំផុតឥឡូវនេះហើយមានតាក់ទាញទេសចរខ្លាំងណាស់ជាពិសេសទេសចរមកពីអឺរ៉ុបរយៈពេលចុងក្រោយនេះការអភិវឌ្ឍកោះត្រល់ដែលវៀតណាមហៅថាភូកកនោះគឺរីកចម្រើនសម្បើមណាស់មានសន្តិគមប្រណិតប្រណិតដុកដូចផ្សិតមានដល់ទៅប្រលានយន្តហោះទៀតផងតែបែបណាអ្វីជាក្តីសង្ឃឹមរបស់មតិទី3នោះគឺពួកគេសង្ឃឹមទៅលើកងទ័ពរបស់ប្រទេសចិនដែលពាក្យចចាមអារ៉ាមឬក៏ការសង្ស័យមួយបានពោលថាអនាគតមូលដ្ឋានទ័ពរៀមកម្ពុជានឹងក្លាយទៅជាមូលដ្ឋានទ័ពរបស់ចិនហើយពីនោះហើយដែលចិនអាចយកកោះត្រល់ពីវៀតណាមមកឲ្យកម្ពុជាវិញតើសុបិននេះក្លាយជាការពិតដែរឬទេហើយកតាអ្វីខ្លះដែលអាចយកបានហើយកតាអ្វីខ្លះដែលមិនអាចយកបានកតាដែលអាចយកកោះត្រល់ពីវៀតណាមមកវិញបានលុះត្រាតែកងទ័ពចិននៅក្នុងមូលដ្ឋានទ័ពរៀមនោះធ្វើសង្គ្រាមលើកទ័ពចូលលុកលុយកោះត្រល់នោះមកវិញហើយលុះត្រាតែឈ្នះវៀតណាមទៀតផងប៉ុន្តែបើធ្វើបែបនេះគឺជាការប្រថុយគ្រោះថ្នាក់ណាស់ភូមិសាស្ត្រនយោបាយនៅក្នុងប្រទេសកម្ពុជានិងវៀតណាមកត្តាមួយទៀតគឺថានៅពេលដែលតបចិននៅលើមូលដ្ឋានតបសមុទ្ររៀមកម្ពុជាហើយពេលនោះចិនចេះតែគម្រាមវៀតណាមម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតគឺពេលនោះវៀតណាមអាចនឹងសសៀប្រគល់កោះនេះមកឲ្យកម្ពុជាវិញហើយកត្តាមួយទៀតគឺថាដល់ពេលនោះកម្ពុជាអាចនឹងសើរើកោះនេះមកវិញជាមួយនឹងប្រទេសបារាំងដែលជាអាណាព្យាបាលកម្ពុជាកាត់កោះត្រល់នេះនៅក្នុងដែនដីរដ្ឋបាលកូសាំងស៊ីនកត្តាទាំងនេះគេហៅថាកត្តាសុតិធិនិយមតែកត្តាមួយទៀតគឺកត្តាទុតិធិនិយម
មានន័យថាมันមានការសង្ឃឹមទេគឺចិនមិនធ្វើសកម្មភាពដូចកម្រោលចូលនោះទេចិនធ្វើសកម្មភាពដូចកម្រោលចូលវាផ្ទុះសង្គ្រាមមិនមែនសង្គ្រាមចិនជាមួយនឹងវៀតណាមដោយសារតែកោះត្រល់ទេវាអាចផ្ទុះសង្គ្រាមរាលដាលពេញប្រទេសកម្ពុជាទៀតផងពេលនោះកម្ពុជាធ្លាក់ក្នុងស្ថានភាពគ្រោះថ្នាក់នៃសង្គ្រាមជាមួយនឹងប្រទេសជិតខាងរបស់ខ្លួនកត្តាមួយទៀតវៀតណាមខ្លួនគេផ្ទាល់នេះចេះបត់បែនខ្លាំងណាស់គឺចេះទប់ស្ថានភាពមិនឲ្យរបូតកោះត្រល់ទៅលើកងទ័ពរបស់ចិនបានឡើយគឺស្ថានភាពដំឡែកការទូតនិងភូមិសាស្ត្រនយោបាយនៅក្នុងតំបន់វៀតណាមនិងឲ្យប្រសពអាមេរិកយ៉ាងណែនមែនទែនគឺពេលនោះហើយដែលអាមេរិកធ្វើសកម្មភាពកងទ័ពរបស់ខ្លួននៅឈូងសមុទ្រថៃនៅឈូងសមុទ្រវៀតណាមជាពិសេសគឺនៅតំបន់សមុទ្រចិនខាងត្បូងនៃប្រជុំកោះប៉ារ៉ាសែលដែលវៀតណាមអះអាងថាដែនកោះរបស់ខ្លួនបានធ្លាក់នៅក្នុងការគ្រប់គ្រងរបស់ចិនជាច្រើនមកហើយនោះសកម្មភាពកងទ័ពរបស់អាមេរិកជ្រួលទៅជ្រួលមកវានឹងបង្កឲ្យមានសង្គ្រាមអាមេរិកនិងចិនក៏ថាបាននោះបើសិនបើវត្តមានកងទ័ពចិននៅឈូងសមុទ្ររៀមមែននោះតាមួយទៀតបកកណ្ដាលអំណាចនៅប្រទេសកម្ពុជាទំនោរមានភាពឆ្លាតវៃមិនបណ្ដោយឲ្យកម្ពុជាធ្លាក់ក្នុងសង្គ្រាមដោយសារតែឥទ្ធិពលរបស់ចិនដោយសារតែវត្តមានរបស់កងទ័ពចិននោះទីគឺបកកណ្ដាលអំណាចកម្ពុជានិងសម្រាប់សម្រួលជាមួយនឹងវៀតណាមហើយធ្វើយ៉ាងណាឲ្យកម្ពុជាមានផលប្រយោជន៍ខ្លះពីកោះត្រល់នោះត្រឡប់មកវិញតែបែបនេះក្តីនេះគ្រាន់តែជាសុបិនដែលការពិតមិនដឹងកើតមាននៅពីណានោះទីហើយណាមួយវាគ្រាន់តែជាសុបិនថាអនាគតមូលដ្ឋានកងទ័ពរៀមនឹងត្រូវបានចិនដាក់តាំងមូលដ្ឋានទ័ពរបស់ចិននៅទីនោះគឺជាសុបិនតែប៉ុណ្ណោះពាក្យចចាមរាមនេះការសង្ស័យនេះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាទាំងថ្នាក់ដឹកនាំកំពូលកំពូលមានដូចជាប្រមុខរដ្ឋាភិបាលមានដូចជារដ្ឋមន្ត្រីការពារជាតិរហូតដល់ទៅក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍បដិសេធដាច់ណាត់ថាកម្ពុជាមិនអាចឲ្យមានមូលដ្ឋានកងទ័ពបរទេសណានៅលើទឹកដីកម្ពុជាដាច់ខាតគឺមិនថាឡើយកងទ័ពចិនទីសូម្បីតែអាមេរិកក៏មិនអាចនៅលើទឹកដីកម្ពុជាបានផងដែរកម្ពុជាបានច្រានចោលរពាកចចាមរាមការសង្ស័យទាំងអស់ហើយបានពោលថារដ្ឋធម្មនុញ្ញកម្ពុជាបានចែងច្បាស់ថាហាមដាច់ខាតកងទ័ពបរទេសនៅលើទឹកដីកម្ពុជារយៈពេលចុងក្រោយនេះសហរដ្ឋអាមេរិកចេះតែសង្ស័យហើយចោទកម្ពុជាថាធ្វើឲ្យមានកងទ័ពចិននៅលើទឹកដីកម្ពុជាគឺនៅសមុទ្ររៀមនៃខេត្តព្រះសីហនុនៃប្រទេសកម្ពុជានេះហើយសហរដ្ឋអាមេរិកចេះតែតាមដានសំណងជួសជុលសមុទ្ររៀមនេះដោយសារតែស្ថិតនៅក្រោមប្រាក់កម្ចីរបស់ចិនច្រើនលានដុល្លារនោះយ៉ាងណាក៏ដោយប្រមុខការពារជាតិកម្ពុជាលោកទៀបបាញ់បានថ្លែងប្រាប់អ្នកសារព័ត៌មានថាការចោទទាំងឡាយរបស់សហរដ្ឋអាមេរិកគឺគ្មានការពិតនោះទេគឺវាដូចតែក្នុងសុបិនតែប៉ុណ្ណោះទោះបីជាកម្ពុជាប្រើប្រាស់ប្រាក់កម្ចីរបស់ចិនក៏ដោយក៏កម្ពុជាឈរលើគោលការណ៍ឯករាជ្យរបស់ខ្លួនគឺមិនស្ថិតនៅក្រោមអធិបតេយ្យរបស់ម្ចាស់ជំនួយនោះទេហើយក៏អនាគតក៏គ្មានកងទ័ពចិននៅសមុទ្ររៀមនៃប្រទេសកម្ពុជានោះផងដែរទាំងនេះគឺច្បាស់ណាស់ថាអនាគតកងទ័ពចិនពុំអាចមានវត្តមាននៅសមុទ្ររៀមរបស់កម្ពុជាដាច់ខាតសរុបទៅត្រង់ចំណុចនេះអ្វីដែលជាទស្សនៈយល់ឃើញដែលថាអនាគតចិនអាចនឹងយកកោះត្រល់ពីវៀតណាមមកឲ្យកម្ពុជាវិញតាមរយៈការធ្វើសង្គ្រាមរបស់ចិនឬក៏តាមរយៈណាមួយក៏ដោយនោះទំនងនៅឆ្ងាយណាស់ហើយជាសុបិនដែលពិបាកខ្លាំងជាការពិតទៀតផងតែយ៉ាងណាលើកលែងតែករណីពិសេសមួយគឺសង្គ្រាមសមុទ្រចិនខាងត្បូងផ្ទុះឡើងតែប៉ុណ្ណោះក៏ត្រល់ពលរដ្ឋខ្មែរតែងតែធ្វើការប្រៀបធៀបផ្ទៃដីមួយនេះទៅនឹងទំហំនៃទីក្រឡាទាំងមូលរបស់ប្រទេសសិង្ហបុរីក៏ត្រល់មានទំហំ574គីឡូម៉ែត្រការ៉េដោយឡែកប្រទេសសិង្ហបុរីមានទំហំ721គីឡូម៉ែត្រការ៉េហើយមានប្រជាជនរស់នៅរបស់ប្រទេសនេះជាង5លាននាក់ដែលគិតពីចម្ងាយខេត្តកំពតទៅគឺប្រមាណជា17គីឡូម៉ែត្រប៉ុណ្ណោះរីឯបើគិតពីខេត្តហាងទៀងប្រទេសវៀតណាមគឺមានជិត50គីឡូម៉ែត្រឆ្ពោះទៅកោះត្រល់អសន្ធមហើយប្រទេសវៀតណាមនៅពេលនេះប្រទេសចិនបានដំឡើងមូលដ្ឋានមីស៊ីលនៅជិតព្រំដែនជាមួយប្រទេសវៀតណាមក្រុមអ្នកសង្កេតបាននិយាយថាអ្វីជាការព្រួយបារម្ភរបស់រដ្ឋាភិបាលវៀតណាមនោះ
គឺប្រទេសចិនកំពុងសាងសង់មូលដ្ឋានមីស៊ីលពីលើអាកាសដល់ចម្ងាយ20គីឡូម៉ែត្រពីព្រំដែនរបស់ខ្លួនជាមួយប្រទេសវៀតណាមដែលជាការប្រុងប្រយ័ត្នរយៈពេលវែងនិងការព្រមានរយៈពេលជិតដល់ប្រទេសជិតខាងអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមបាននិយាយតាមរយៈគេហទំព័រព័ត៌មាន VN Express អន្តរជាតិថា រដ្ឋាភិបាលរបស់លោកស្រីនឹងផ្ទៀងផ្ទាត់ថាតើប្រទេសចិនបានបញ្ចប់មូលដ្ឋានមីស៊ីលនៅតំបន់ខ្វាងស៊ីជិតព្រំដែនវៀតណាមដែរឬទេអង្គការក្រៅរដ្ឋាភិបាលព័ត៌មានសម្បត្តិចិនខាងត្បូងបានបង្ហោះរូបភាពផ្កាយរណបដែលបង្ហាញថាមូលដ្ឋាននោះនឹងមួយទៀតចម្ងាយ70គីឡូម៉ែត្រពីព្រំដែនចិនវៀតណាមរូបភាពមួយបានបង្ហាញពីការកកើតមីស៊ីលដែលបាញ់ចេញពីលើអាកាសដល់អាកាសរ៉ាដានិងកំជ្រួចប្រមួយនៅតាមបណ្ដោយ ផ្លូវយោធាក្រុមអ្នកវិភាគបាននិយាយថាប្រទេសចិនមានគោលបំណងពង្រឹងការការពារនៅជិតព្រំដែនជាមួយប្រទេសវៀតណាមដែលបានប្រយុទ្ធជាមួយនឹងប្រទេសចិននៅក្នុងប្រវត្តិសាស្ត្រថ្មីៗនេះប្រទេសចិតខាងកុម្មុយនីស្តទាំងពីរបានធ្វើសង្គ្រាមដីធ្លីនៅទសវត្សរ៍ឆ្នាំ1970ហើយបានឈានដល់ការផ្ទុះជម្លោះលើសមុទ្រចិនខាងត្បូង រួមទាំងសោកនាដកម្មដែលបានសម្លាប់នៅក្នុងឆ្នាំ1974និងឧបទ្ទវហេតុបុកទូកាពី7ឆ្នាំមុន លោកសាស្ត្រាចារ្យអេលិកសាន់ដឺវូវីងនៅមជ្ឈមណ្ឌលសិក្សាអាស៊ីប៉ាស៊ីហ្វិកដានីយ៉ែលឃូណយបានមានប្រសាសន៍ថានេះគឺជាសញ្ញាមួយដែលប្រទេសចិនកំពុងត្រៀមសម្រាប់សង្គ្រាមនៅតាមព្រំដែនរបស់ខ្លួនវាជាសញ្ញាបង្ហាញថាប្រទេសចិនកំពុងត្រៀមធ្វើសង្គ្រាមប្រហែលជាមិនមែនថ្ងៃនេះមិនមែនថ្ងៃស្អែកទេ ប៉ុន្តែក្នុងរយៈពេលវែងទៀតផងប្រទេសចិនបានធ្វើសង្គ្រាមនៅតាមព្រំដែនកាលពីឆ្នាំមុនជាមួយប្រទេសឥណ្ឌាបន្ទាប់ពីមានវត្តមានយោធាកើនឡើងនិងកាន់តែរឹងមាំនៅពេលដែលកងទ័ពជើងទឹកនៃគូប្រជែងមហាអំណាចរបស់ខ្លួនសហរដ្ឋអាមេរិកបានឆ្លងកាត់នាវាចម្បាំងចំនួន10ដងកាលពីឆ្នាំមុននៅក្នុងសមុទ្រក្បែរឆ្នេរសមុទ្រចិនការប្រកួតប្រជែងដែលមានសក្តានុពលជាមួយអាមេរិកនិងចាប់ ដើមនៅប្រទេសអាស៊ីផ្សេងទៀតការពីចុងសប្តាហ៍មុនលោកប្រធានាធិបតីចិនស៊ីជីនពីងបានជំរុញឲ្យកងទ័ពគិតអំពីការត្រៀមខ្លួនសម្រាប់សង្គ្រាមលោកវូវីងបាននិយាយថាព្រំដែនជាមួយប្រទេសវៀតណាមមានសក្តានុពលបន្ថែមសម្រាប់ជម្លោះពីព្រោះវាស្ថិតតាមបណ្ដោយសមុទ្រចិនខាងត្បូងដែលមានជម្លោះប្រទេសប្រ៊ុយណេម៉ាឡេស៊ី ហ្វីលីពីនកោះតៃវ៉ាន់និងវៀតណាមទាមទារទាំងអស់ឬផ្នែកខ្លះនៃសមុទ្រចិនខាងត្បូងទីក្រុងប៉េកាំងនិយាយថា 90% នៃសមុទ្រចិនខាងត្បូងដែលមានផ្ទៃក្រឡា3.5លានគីឡូម៉ែត្រការ៉េស្ថិតនៅក្រោមទង់ជាតិរបស់ខ្លួននិងដកស្រង់ឯកសារប្រើប្រាស់ប្រវត្តិសាស្ត្រដើម្បីគាំទ្រការអះអាងនេះសមុទ្រត្រូវបានផ្ដល់តម្លៃសម្រាប់ជលផលហរ៉ែប្រេងឥន្ធនៈក្រោមសមុទ្រនិងផ្លូវដឹកជញ្ជូនតាមសមុទ្រដ៏សំខាន់ប្រទេសចិន បានពង្រឹងការទៀមទាដែនសមុទ្ររបស់ខ្លួនក្នុងរយៈពេល1ទសវត្សកន្លងមកនេះដោយទៀមទាយកដីដើម្បីកសាងកូនកោះតូចតួយសម្រាប់ប្រើប្រាស់ក្នុងវិស័យយោធាលោកខូលីនខូនេះស្រាវជ្រាវផ្នែកសន្តិសុខដែនសមុទ្រនៃសាកលវិទ្យាល័យបច្ចេកវិទ្យានានយ៉ាងក្នុងប្រទេសសិង្ហបុរីបាននិយាយថាក្រុមហ៊ុនស្ពីតរ៉ូវៀតណាមកំពុងស្នើសុំគម្រោងរករអូស្មានធម្មជាតិថ្មីៗនៅក្នុងសមុទ្រចិនខាងត្បូងដូច្នេះមូលដ្ឋានមីស៊ីលដែលនៅក្ប
Donetsk របស់ រុស្ស៊ី បន្ទាប់ ពី ការ ប្រឈម មុខ ដាក់ គ្នា រវាង រណ្ដៅ ខួង និង កង ទ័ព ជើង ទឹក ចិន លោក បាន និយាយ ថា ពួក គេ បាន ដំឡើង មីស៊ីល ប្រសិន បើ ពួក គេ មាន បំណង ជា មុន ហើយ ប្រសិន បើ ចាំ បាច់ បញ្ឈប់ អ្នក ទាមទារ សមុទ្រ ចិន កាំង ត្បូង ពី ការ ចាប់ ផ្ដើម គម្រោង រុករក នៅ ឯ នាយ សមុទ្រ ក្នុង ការ អះអាង ដែល ចិន កំពុង ធ្វើ ប្រទេស ចិន មាន កម្លាំង ប្រដាប់ អាវុធ ខ្លាំង បំផុត នៅ អាស៊ី និង ជា ពិសេស បាន បង្កើត កង ទ័ព ជើង ទឹក របស់ ខ្លួន ក្នុង រយៈ ពេល 1 ទសវត្ស កន្លង មកនេះ ប្រទេស វៀតណាម មិន ដូច រដ្ឋ ទាមទារ ដែន សមុទ្រ ដទៃ ទៀតទេ ដែល និយាយ ប្រឆាំង ប្រទេស ចិន និង ទទួល យក ការ វិនិយោគ ពី ទីក្រុង ប៉េកាំង តិច ជាង ប្រទេស ជិត ខាង របស់ ខ្លួន
Lục vụ vĩnh bà này dây thá mô là than mì xí nâng bụng rìa ca mình tục chất ở bó chân nơi khăn ông bà tế Việt Nam nâng chùm rôn mê đực nôm nơi tì kỳ rộng Hà Nội ôi bằng cà cà phía dù thịa. Lục bàn bằng thaym thá mê đực nôm nơi tì kỳ rộng Hà Nội tùm nông chìa bằng cà ơn mô là than mì xí chạy xa đáy chì mùi bà tế chân đòi xin nghiêm sáng ngắt đạm bày phò bà giói nơi tùm nẹ tùm nông tù lùm tù liếc bà cọp đòi Lục áo chồng chỉ sát ra trà rộng này giờ là sạch xa ổn đá chết ở ra trà rạp nắm nơi bà tế sáng hạ bổ rấy bà này dây thá bà tế nơi ở dìa khả nê mùi ní nâng mình tục bà nhà hà dù thi nà mùi đâm bày quam trò đò ca vi nữ dục tốn chư mùi nâng bà tế chân nữ tì bà tế bà rơi nê mà lê dì nâng Philippines bà đào lơ ca đạ xâm phía lơ bà tế chân chùm vinh ca tiêm tìa đàn xâm mọt rộ bọc luôn bì bà tế tiếng bấy tù tùa dô bà vi nữ dục bà tế Việt Nam cứ chư bà tế tại mùi cốt nơi tì ní đài ca bì chà rà ná ông bì xong tì sọc chết hạ đồ chư xâm khăn bọc hót nơi khăn ông cầm đời rộ bọc bù kê Bồn nâng sẽ cảm ơn phép áp bì vọt rộ bọc chân tàm ảnh đau chân nê khăn ông bà tế Campuchia đề nơi cơ bài kháng tàm ảnh dạ ca bằng cách con chì vô bồn xa một thăm mây mùi nơi khách phía nê rạc đầy bọc hót rộ bọc bà tế nị bà tàm nè vì phía cả sát con tòa Việt Nam con rồi nhân dân bàn rì ca thạc ca bì ngay tì bàm buôn khai Nhi xe nà thị ca này bình chìa ca rạch hàn cho tập phùm phía tì bàm buôn rồi bò dù thịa Việt Nam. Bạn thơ vơ chìa thập ở đây kênh ông bị thị xâm phốt con ông cập hiệp chì vô bồn xa mốt ở chân trái. Nơi khách cổ môn xo rưu kiên giang cho khách cầm bọt rồi bò bà tế Campuchia bài trăng tới chung xa mốt thay. Bà phốp đa đai bàn tò tha bà tam cầm rung ca rồi bò cổ xuông ca bìa bà tế Việt Nam. Ông cập hiệp thầm mây ní miên phê ra cách xâm rộp xâm ruôi chìa mùi con cầm lăng đầy cầm bông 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 nghĩa. Khánh ông ca to su ca bìa thập ở tay hiệp nơi đàn xâm mốt nâng đàn có. Là bát, bà mô nâng bánh chút bà rô miên ổng bị đàn nạc nâng đàn xâm mốt. Khô xa nà thơ vơ cho là nà bà chết chôn ở ảnh nà vọt sự kỷ đầy nè nô âm nâng cô chùm hồ rộ bọc bạc công mân đi Việt Nam. Nâng cô nà dụ bay nâng cho bà rốt lơ bà nhà hà ca bìa chết nâng xoắn tài sọc chết. Nâng cả đô chí ca sừng cử đơn chính chú nâng phụt công nâng đàn xâm mốt phòng đài. Cả sát con dôi nhân dân mận bàn bánh chạy lùm ẩn nụ tế. Ông bị tùm hôm nâng cử đơn xâm phía vốt. Nâng con chi vô bôn xâm mốt ở chân trái để tớp tự bàn bằng cách thầm mây ni. Yana Kadoi Kassai Nikkei Robot Japon Manrika Tha Anko Phiep Ni Nâng trai bằng bẹ tới đôi nề viên chùm nôn bằng buôn khướng con ảnh nụ xe nà thông chùm nôn bằng buôn Bạn đập đôi ở vụt thôn sáu nâng trai bằng bẹ bằng bôn vật vơ nói ảnh vọt ca nghe xe nà chun bạn đập ở vụt Pi xâm nạ bằng đất sập hiê con top chương tức Việt Nam nâng Pi Maha Vichelai Pachay Kate top chương tức Việt Nam phong đài Ca bằng ca nâng ca đạp bằng riêng krom xe nà chun xa mật thamay ni Cát miên lang khả nạ Việt Nam còn bụng bằng ca xa mật tập hiệp top xa mật rồi bọc luôn Tốp nâng cầm nâng phép tàn tăng bản đàl một bì chùm lùa đàn đàm đàn bò rà nạ phép khăn ông xa mật chân khăn thợ bông chìa môi chân Philippines Brunei nâng Malaysia. Tại nẹ vì phía tha ca bằng cát krom xe nà chôn rì chì vô bôl xa mật thamay ní miên ca bẹp bòn chà ràn chiên tờ nâng mà hai chà ta nâng bà giói rò bò Việt Nam khăn ông chung xa mật thay bà kê kết lơ phù mà xa đại ông cập hiệp ní trợ bàn bằng cát ở cho chương cư khăn ông khát krom môn xó rì kiên giang tam xâm niên Việt Nam. Bạn đất phát của sau nè về chia sàn này dụ bài nè sẽ có về chia lại các đồng nhiều dọc CUNY bàn lực làng thá. Cả đạp bông rì con xe nà chôn rì chi vô bồn xe mật thamay ní. Việt Nam hạ bằng hàn cả top to tục tư nâng cầm nạn ở tỷ bồn chân nơi bằng đôi chân nè xe mật bởi tỷ Campuchia tại mà đồn. Nè chùm niên kết ca nè dụ bài Việt Nam rụm ní bàn prap VUE tàm xa electronic khăn nông nây đàm giang đôi chân nè thà. Cả đại Việt Nam bằng cách con chi vô bồn xe mật đài nâng trời rùm bằng thà nâng rì lụt lo Nâng thơ tùm nước bà cam bằng thaym khăn ông mùi tù sở vọt tầm mô tiền ní. Cứ chế ca cho lại tọp đẹp toàn mùi tên nâng ẩn tìp bồn cực trung trùi rồi bỏ chân. Đại chế tài ca lạc nơi khăn ông bà tì Campuchia nị bà dương tam bằng đất phát cơ sol. Lúc bạn bằng thaym khăn ông nị đâm giờ được chân này thiệt thà. Chạy xa đánh, phai xa mốt nâng ạc xa dân thàn ổn tà rạ chế đại xoan đời rành bà tiên bì chân nơi khát bà xe nụ. Nâng có công bà đo chế tật tăng đại bằng cô chế xa nhà xoan xâm rạp krom nẹ dụ tật xa nị dụ bài ca bà tì nơi Hà Nội. Ông bí là tập hiệp để thay dụ thiệt chân ảnh nâng pra pra hệ thay ra chân nà xâm phôn chế rưu bà vòn tầng ní. Khăn ông chùm lua bà đập ở vụt chân Việt Nam nơi thay mốc khăn ông xâm mật chân khăn thợ vùng chạy chế mình khàn. Bắt tốt bí pra bê bí chân nàm khăn ông kà bà đề xa chả ra lực chả ra ảnh xa thả Campuchia nâng mân tật tựa vật tầm miên dụ thiệt chân lợi tật đầy khuôn nú. Mân tây ra thập bí bà Campuchia bàn bằng hợp kà bí bê thamay thamay ní Nước bông khách sạch bằng can chùm râu xâm rạp tất tuyên nề viên thông thông nơi mô là than con tọp chương tật xâm mật riêng khăn ông sọc bây nụp khách bà xây hà nụ. Bất tay Campuchia bằng chạy tha ca sang sang tên nụ, mân mên chỉ ca triêm tất tuộc vật tờ miên dù thiệt chân nụ tì. Các tay bị phép chùm râu chùm ra nơi mô là than xâm mật riêng ca viên nề dụng rồi bỏ chân nơi khách bà xây hà nụ. Nước khăn ông nằm bọn viên nề dụng đa ra sạc cô khăn ông khách có công
ដែលក្រុមហ៊ុន Union Development Group របស់ចិនត្រូវបានរាយការណ៍ថាទទួលបានការគ្រប់គ្រងប្រមាណ 20% នៃបណ្ដោយឆ្នេរសមុទ្រសរុបរបស់ប្រទេសកម្ពុជាក៏បង្កជាការព្រួយបារម្ភពីសំណាក់សហរដ្ឋអាមេរិកផងដែរ បណ្ឌិតផាត់កសលអ្នកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យក្រុងញូវយ៉កបានបន្ថែមក្នុងនេះដើមយ៉ាដូចនេះថា មេដឹកនាំវៀតណាមមិនចង់ឲ្យមានវត្តមានយោធាចិននៅបណ្ដោយព្រំដែនភាគនិរតីរបស់ខ្លួននោះទេ បណ្ដាមេដឹកនាំនយោបាយដែលមានការអប់រំប្រវត្តិសាស្ត្រជ្រាលជ្រៅនៅហាណូយតែងមានក្តីបារម្ភពីសមត្ថភាពរបស់ចិនក្នុងការខ្ទាស់វៀតណាមឲ្យចូលក្នុងសង្គ្រាមទ្វេទិស បណ្ឌិតខូលីនកោះអ្នកជំនាញសន្តិសុខលំហសមុទ្រនៅសាកលវិទ្យាល័យបច្ចេកវិទ្យានានយ៉ាងNTU របស់ប្រទេសសិង្ហបុរីបានយល់ស្របថាកំណើនសកម្មភាពរបស់ចិននៅកម្ពុជាដាស់ទីក្រុងហាណូយអំពីភាពបន្តកាន់តែខ្លាំងឡើងក្នុងការដាក់ពង្រីកក្រុមសេនាជនសមុទ្រថ្មីនេះ តែលោកថាចេតនារបស់វៀតណាមអាចនឹងមានធំធេងជាងនេះទៅទៀតអ្នកជំនាញរូបនេះបានប្រាប់ VOA តាមសារអេឡិចត្រូនិកក្នុងនេះដើមយ៉ាដូចនេះថាខ្ញុំសូមលើកថាក្រុមជីវពលសមុទ្រអចិន្ត្រៃយ៍ដែលទើបបង្កើតថ្មីនេះមានគោលបំណងដូចខាងក្រោមគឺទី 1 ដើម្បីធ្វើឲ្យបានប្រសើរឡើងក្នុងការធានាអះអាងអធិបតេយ្យភាពនិងសិទ្ធិរបស់វៀតណាមទៅលើដែនសមុទ្រនិងដែនកោះដែលត្រូវត្រួតពិនិត្យដោយខេត្តសមីដែលជាផ្នែកមួយនៃយុទ្ធវិធីទ្វេបំណងគឺសេដ្ឋកិច្ចសន្តិសុខ ក្នុងការលើកកម្ពស់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចលំហសមុទ្រវៀតណាមបណ្ឌិតខូលីនកោះបន្ថែមទៀតថាតាមរយៈការបង្កើតកងជីវពលសមុទ្រថ្មីនេះទីក្រុងហាណូយក៏មានបំណងមួយទៀតផងដែរគឺថាដើម្បីការពារឲ្យបានប្រសើរជាងមុននៅអ្នកនេសាទក្នុងខេត្តសមីជាពិសេសតទៅនឹងការអនុវត្តច្បាប់របស់បណ្ដាប្រទេសជិតខាងនិងក៏ដូចជាធ្វើការជាមួយអាជ្ញាធរខេត្តដើម្បីគ្រប់គ្រងអនុវត្តវិធានការប្រឆាំងការនេសាទខុសច្បាប់ មិនចុះទៅនៅនៃនិងមិននៅក្នុងការធ្វើនិយត្តកម្មលោកបន្ថែមដែលថាកងអង្គភាពជីវពលសមុទ្រដែលថ្មីថ្មីនេះត្រូវបានពង្រាយដោយវៀតណាមតទល់នឹងចិននៅសមុទ្រចិនកាត់ត្បូងផងដែរនោះត្រូវបានប្រើជាផ្នែកជាត្រជាដ៏មានប្រយោជន៍ក្នុងកិច្ចការពារសន្តិសុខលំហសមុទ្ររបស់ប្រទេសវៀតណាមលោកបានបន្ថែមក្នុងនេះដើមយ៉ាដូចនេះទៀតថាវៀតណាមយ៉ាងណាក៏ដោយប្រកាន់យកនៅយុទ្ធវិធីពហុស្រទាប់ក្នុងការការពារសន្តិសុខលំហសមុទ្រជាមួយន
ទាប់ខាងក្រៅបង្អស់នៃក្រុងវងកាពីការបង្កើតកងជីវពលសមុទ្រថ្មីនេះធ្វើឡើងចំពេលមានភាពតានតឹងជាក់ស្ដែងរវាងទីក្រុងភ្នំពេញនិងទីក្រុងហាណូយផងដែរដែលធ្លាប់បានហៅគ្នាទៅវិញទៅមកថាជាសម្ព័ន្ធមិត្តប្រពៃណីប៉ុន្តែក្រោយមកកម្ពុជាត្រូវបានគេមើលឃើញថាកាន់តែងាកទៅចិនដែលផ្ដល់ចំណួយយ៉ាងច្រើនសន្ធឹកសន្ធាប់ខណៈចិននៅវៀតណាមក៏មានចំនួនជាមួយគ្នាក្នុងដែនទឹកសមុទ្រចិនខាងត្បូងផងដែរក្នុងបទសម្ភាសន៍មួយនាខែមិថុនានេះជាមួយ VOA ឧត្តមសេនីយ៍តូមេឌីណានីសេនាធិការមូលដ្ឋានសមរៀមបានរិះគន់វៀតណាមថារួមគ្នាជាមួយសហរដ្ឋអាមេរិកដើម្បីទប់ស្កាត់ការទទួលជំនួយរបស់ចិនដែលផ្ដល់ដល់កម្ពុជាដើម្បីធ្វើទំនើបកម្មមូលដ្ឋានសមរៀមនិងបង្កើនសមត្ថភាពកងទ័ពជើងទឹករបស់ខ្លួនតែការបារម្ភរបស់មន្ត្រីកងទ័ពជើងទឹកកម្ពុជាទាក់ទងនឹងការប្រជែងសមត្ថភាពដេញពីក្រោយប្រទេសជិតខាងនេះមិនមែនជារឿងថ្មីនោះទេកាលពីឆ្នាំ2016នាយឧត្តមសេនីយ៍ទាវវិញមេបញ្ជាការកងទ័ពជើងទឹកកម្ពុជានិងជាប្អូនប្រុសរបស់រដ្ឋមន្ត្រីក្រសួងការបរទេសគីឡូទៀបាញ់បានប្រាប់មន្ត្រីទ័ពជើងទឹកចិនមួយរូបដែលមកបំពេញទស្សនកិច្ចនៅកម្ពុជាថាខ្លួនចង់ទិញនាវាប្រយុទ្ធរបស់ចិនពីគ្រឿងបពាក់ជូនទ័ពជើងទឹកកម្ពុជាក្នុងអ្វីដែលលោកបរិយាយថាដើម្បីកុំឲ្យប្រទេសជិតខាងមើងងាយមិនទាន់មានរបាយការណ៍ថាតើការបញ្ជាទិញនោះបានសម្រេចឬនៅឬក៏នាវាដែលនោះត្រូវបានដឹកជញ្ជូនមកឲ្យកម្ពុជាហើយឬនៅនោះទេកាលពីឆ្នាំ2020មានភាពចម្លែកមួយក៏បានកើតឡើងផងដែរគឺស្ថាប័នស្រាវជ្រាវមួយរបស់ចិននៅសាកលវិទ្យាល័យPeking University បានចេញផ្សាយទៅនៅនៃដល់ចម្រងចម្រាស់មួយថាមានទូកនេសាទវៀតណាមយ៉ាងហោច257គ្រឿងបានចូលនេសាទក្នុងដែនសមុទ្រកម្ពុជាចន្លោះខែមិថុនានិងកក្កដាឆ្នាំមុនក្នុងទម្រង់នៃការនេសាទខុសច្បាប់មិនចុះទៅនៅនៃនិងមិននៅក្នុងការធ្វើនិយ័តកម្មឬហៅកាត់ថា IUU វៀតណាមត្រូវបានវាយប្រហារថាបានឈ្លានពានលុកលុយចូលប្រទេសកម្ពុជានាឆ្នាំ1979ដើម្បីវាយរំលំរបបខ្មែរក្រហមដែលរណបចិននិងផ្ចង់ផ្ដើមជ្រុំជ្រែងមេដឹកនាំគណបកប្រជាជនកម្ពុជាសប្តាហ៍ឲ្យចាប់ផ្ដើមរបបដឹកនាំរបស់ខ្លួនចាប់ពីពេលនោះមកប៉ុន្តែសម្រាប់ថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជាវិញនេះជាការជួយរបស់វៀតណាមដើម្បីផ្ដួលរំលំរបបខ្មែរក្រហមដែលបានសម្លាប់ប្រជាជនបង្អត់អាហារនិងបង្ខំឲ្យធ្វើការហួសកម្លាំងតែស្របពេលដែលឥទ្ធិពលនយោបាយនិងសេដ្ឋកិច្ចរបស់ចិនចេះតែកើនឡើងនៅកម្ពុជាជាមួយនឹងលំហូរវិនិយោគចំនួនយោធានិងថ្មីៗនេះវ៉ាក់សាំងបង្ការជំងឺ COVID-19 នោះបាននាំឲ្យអ្នកវិភាគព្យាករថាទំនាក់ទំនងភ្នំពេញនិងហាណូយអាចនៅរង្គោះរង្គើដល់ឥឡូវត្បិតហាណូយនិងប៉េកាំងមិនត្រូវរើគ្នាផ្នែកយុទ្ធសាស្ត្រនិងនយោបាយ
លោកពូសូវិនដាបេក្ខជនបណ្ឌិតនៅសាកលវិទ្យាល័យ Griffith ក្នុងប្រទេសអូស្ត្រាលីបានលើកឡើងថាចាប់តាំងពីឆ្នាំ2012មកចំពេលដែលមានឥទ្ធិពលនៃជំនួយចិនកើនឡើងនៅកម្ពុជាមន្ត្រីកម្ពុជាហាក់ហ៊ាននិយាយនិងធ្វើសកម្មភាពជំទាស់នៅវៀតណាមច្រើនជាងមុនលើរឿងដែលខ្លួនមិនយល់ស្របអ្នកសិក្សារូបនេះបានប្រាប់ VOA តាមទូរស័ព្ទថាខ្ញុំគិតថានឹងជាទំនុកចិត្តមួយដែលចិនផ្ដល់ឲ្យតែចិនផ្ដល់ឲ្យកម្ពុជាយើងគិតមើលជំនួយចិនទាំងសេដ្ឋកិច្ចទាំងយោធាគ្រប់សពបែបយ៉ាងដែលផ្ដល់ឲ្យកម្ពុជាហាក់ដូចជាទំនុកចិត្តមួយឲ្យកម្ពុជាយល់បានថាកម្ពុជាមានចិនជាក្នុងឯងដល់ចឹងទៅទើបមានការប្រើពាក្យបលួយពាក្យមួយចំនួនទៅវៀតណាមក្នុងការជំនះជាក់ស្ដែងនៅបំណងវៀតណាមរដ្ឋបាលរាជធានីភ្នំពេញកាលពីដើមខែមិថុនាបានប្រកាសបណ្ដេញចេញត្រង់ត្រីធំនៅបែរចិញ្ចឹមត្រីផ្ទះបណ្ដែតទឹករាប់ពាន់ពីដងទន្លេនានាក្នុងភូមិសាស្ត្ររាជធានីភ្នំពេញដែលភាគច្រើនជាកម្មសិទ្ធិរបស់អន្តោប្រវេសន៍វៀតណាមឬសហគមន៍ដើមកំណើតវៀតណាមការធ្វើអន្តរាគមន៍ដោយផ្ទាល់ពីសំណាក់លោកវូកងមីងឯកអគ្គរដ្ឋទូតវៀតណាមដែលបានបញ្ចេញការជំទាស់ដោយចំហទៅនឹងវិធានការនេះមិនទទួលបានជោគជ័យក្នុងការទប់ស្កាត់ការអនុវត្តនោះទេនៅក្នុងជំនួបមួយកាលពីសប្តាហ៍មុនលោកនាយឧត្តមសេនីយ៍គៀតចន្ទរិទ្ធអគ្គនាយកអន្តោប្រវេសន៍បានស្នើឲ្យវៀតណាមបន្តជំរុញកិច្ចសហប្រតិបត្តិការធ្វើយ៉ាងណាបំពេញបែបបទដើម្បីបញ្ជូនអ្នកដែលមិនមានឯកសារក្នុងចំណោមពលរដ្ឋទាំងនោះទៅប្រទេសវៀតណាមវិញឲ្យបានឆាប់ក្នុងសិភើសកាពីជាតិវៀតណាមដែលចេញផ្សាយកាលពីខែវិច្ឆិកាឆ្នាំ2019ទីក្រុងហាណូយបានប្រមានថាខ្លួនប្រឆាំងជំទាស់នឹងរាល់ទង្វើជ្រៀតជ្រែកនិងបំបែកបំបាក់នៅទំនាក់ទំនងទ្វេភាគីជាមួយទីក្រុងភ្នំពេញក្នុងអ្វីដែលអ្នកវិភាគលើកឡើងនៅគ្រានោះថាទីក្រុងហាណូយហាក់ចង់សម្ដៅទៅលើប្រទេសចិនបណ្ឌិតផាត់កសលអ្នកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យក្រុងញូវយ៉ក CUNY បានលើកឡើងថាមេដឹកនាំវៀតណាមហាក់មានការប្រុងប្រយ័ត្ននិងកំពុងប្រើប្រាស់សម្ពាធដែលមានការវោហវែងត្រឹមត្រូវជាមួយនឹងកម្ពុជាដែលស្និទ្ធនឹងចិនកាន់តែខ្លាំងឡើងអ្នកជំនាញរូបនេះបានសរសេរក្នុងសារអេឡិចត្រូនិកថាថ្នាក់ដឹកនាំនៃគណបកប្រជាជនកម្ពុជាកំពុងកាន់អំណាចក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើនូវកិច្ចខិតខំប្រឹងប្រែងស្របគ្នាដើម្បីថែរក្សាទំនាក់ទំនងជាប្រពៃណីជាមួយបកកុម្មុយនីសវៀតណាមផងព្រមពេលដែលខ្លួនក្រសោបការរីកត្រដែតនៃប្រទេសចិនផងនេះរយៈពេល2ទៅ3ឆ្នាំចុងក្រោយនេះលោកហ៊ុនសែនបានរកឃើញជាទឹកតាំងថាទំនាក់ទំនងនេះកំពុងស្ថិតក្នុងមូលដ្ឋានមួយដែលរង្គោះរង្គើកម្ពុជានិងវៀតណាមបានសម្រេចការកំណត់ខណ្ឌសីមានៅបង្គោលព្រំដែនគោកបានប្រមាណ 84%នៃខ្សែបណ្ដោយព្រំដែនគោករវាងប្រទេសទាំងពីរដែលមានប្រវែងសរុប1045គីឡូម៉ែត្រតែតំបន់ព្រំដែនទឹកក្នុងឈូងសមុទ្រថៃមិនទាន់ដំណើរការចរចានៅឡើយទេកាលពីខែកក្កដាឆ្នាំ2018ក្រសួងការបរទេសកម្ពុជាធ្លាប់បានផ្ញើកំណត់ទូតមួយជំទាស់តវ៉ានឹងការសាងសង់សំណង់សសរបេតុងរបស់យោធាវៀតណាមក្នុងតំបន់ទឹកក្បែរកោះសេះក្នុងតំបន់ព្រំដែនសមុទ្រដែលមិនទាន់កំណត់ខណ្ឌសីមារវាងប្រទេសទាំងពីរជាភើសការពារជាតិរបស់វៀតណាមដែលចេញផ្សាយកាលពីខែវិច្ឆិកាឆ្នាំ2019បានឲ្យដឹងថាទីក្រុងហាណូយនិងអង្គរដែលខ្ជាប់ខ្ជួននៃការបន្តអនុវត្តកិច្ចព្រមព្រៀងកម្ពុជាវៀតណាមឆ្នាំ1982អំពីបញ្ហាតំបន់ទឹកប្រវត្តិសាស្ត្រនៅចន្លោះខេត្តកំពតកោះត្រល់ឬហ្វូកុកកោះក្រចកសេះឬថូជូនិងកោះពូលូវ៉ៃរបស់កម្ពុជាផងដែរកងទ័ពជាតិទឹកវៀតណាមខ្លួនឯងផ្ទាល់ក៏បានដាក់មូលដ្ឋានទីបញ្ជាការយុទ្ធភូមិភាគទ័ពជើងទឹកទី5របស់ខ្លួននៅមូលដ្ឋានសមុទ្រអាន់ថយនៅចុងខាងត្បូងបំផុតនៃកោះត្រល់ឬហ្វូកុកលោកពូសវិនដាបេក្ខជនបណ្ឌិតនៅសាកលវិទ្យាល័យ Griffith បាននិយាយថាការពង្រីកកងទ័ពជើងទឹកវៀតណាមនិងការដាក់ពង្រាយកងជីវពលសមុទ្របានបង្ហាញពីការព្យាយាមយកប្រៀបរបស់វៀតណាមក្នុងការចរចាកំណត់ខណ្ឌសីមាព្រំដែនទឹកដែលមិនទាន់ចាប់ផ្ដើមនៅឡើយខ្ញុំមិនដឹងថាតើមានអីទៅចរចាមួយវៀតណាមខ្លាំងដែរយើងអាចប្រើច្បាប់អន្តរជាតិច្បាប់សមុទ្រអន្តរជាតិឬក៏ថាយើងប្រើអំណាចកតាចិនអីចឹងទេអានឹងប៉ុន្តែខ្ញុំមិនដឹងថាតើតាយុទ្ធសាស្ត្រអីមួយមានប្រសិទ្ធភាពនៅក្នុងការចរចាមួយវៀតណាមនៅថ្ងៃអនាគតបើសិនជាវៀតណាម push forward អានឹងមកខ្លាំងបើសិនជា push forward អានឹងមកខ្លាំងរុញវត្តមានយោធារបស់ខ្លួននឹងមកគៀកមួយដែនសមុទ្រកម្ពុជាខ្លាំងអានឹងធ្វើឲ្យស្ថានភាពរដ្ឋតានតឹងនៅក្នុងតំបន់ថាទូតវៀតណាមប្រចាំនៅកម្ពុជាមិនទាន់ឆ្លើយតបនឹងសំណួរក្នុងសារអ៊ីមែលរបស់ VOA ដើម្បីសុំការបំភ្លឺនៅឡើយទេគិតត្រឹមល្ងាចថ្ងៃ